គន្លឹះសម្ងាត់6យ៉ាងដែលជួយឲ្យអ្នកអភិវឌ្ឍខ្លួនឯងបានយ៉ាងឆាប់រហ័សនៅពេលសង្គមដើរទៅមុខយើងមិនអាចនៅមួយកន្លែងបានទេពុំនោះយើងច្បាស់ជាត្រូវសង្គមដើរទៅចោលឬក៏សង្គមកិនស្លាប់ជាមិនខាននៅក្នុងពេលបច្ចុប្បន្នសង្គមរបស់យើងបានដើរទៅដល់សម័យបច្ចេកវិទ្យា AI ទៅហើយតើយើងបានដឹងដែរឬទេសង្គមនេះត្រូវការឲ្យយើងអភិវឌ្ឍខ្លួនឯងជាបន្តបន្ទាប់សិក្សារៀនសូត្រប្រឹងប្រែងធ្វើការងារពុះពីរកស៊ីប្រកបរបរអាជីវកម្មយ៉ាងស្វិតស្វាញទើបយើងអាចក្លាយទៅជាមនុស្សខ្លាំងនៅក្នុងសង្គមបានតើមានវិធីអ្វីខ្លះអាចឲ្យយើងអភិវឌ្ឍខ្លួនឯងបានយ៉ាងឆាប់រហ័សជាបន្តទៅនេះលោកអ្នកនឹងបានដឹងគន្លឹះសម្ងាត់ចំនួន6យ៉ាងនៅក្នុងការអភិវឌ្ឍខ្លួនឯងឲ្យបានលឿនបំផុតសូមអញ្ជើញទៅមើលទាំងអស់គ្នាថាតើគន្លឹះសម្ងាត់ទាំង6យ៉ាងនោះមានអ្វីខ្លះទី1ជួយខ្លួនឯងឲ្យរឹងមាំសិនសឹមជួយអ្នកដទៃមានបេះដូងលះបង់ដើម្បីអ្នកដទៃនិងមានចិត្តជឿឆ្អាលចង់ជួយអ្នកដទៃមិនមែនជារឿងអាក្រក់ទេប៉ុន្តែបើយើងទៅជួយទាំងទៅទៅទេងជួយទាំងគ្មានចំណេះគ្មានជំនាញនោះរឿងអាក្រក់ច្បាស់ជាកើតមានឡើងពីការជួយរបស់យើងមុននឹងយើងជួយអ្នកដទៃយើងត្រូវជួយខ្លួនឯងឲ្យរឹងមាំជាមុនសិនមុននឹងយើងអាចជួយមនុស្សលងទឹកបានយើងត្រូវចេះហាត់ទឹកឬមានសម្ភារៈដើម្បីជួយជាមុនសិនពុំនោះទេយើងច្បាស់ជាស្លាប់ទាំងអស់គ្នាជាមិនខានមុននឹងយើងផ្ដល់យោបល់ឲ្យនរណាម្នាក់ទៅលើការរកស៊ីយើងត្រូវតែមានចំណេះនិងបទពិសោធន៍ពាក់ព័ន្ធជាមួយនឹងការរកស៊ីនោះសិនពុំនោះទេយើងច្បាស់ជាខ្លាចជាដើមហេតុដែលនាំឲ្យការរកស៊ីរបស់គេត្រូវដួលរលំជាមិនខានដូច្នេះបើអ្នកជាមនុស្សចង់ជួយគេជាដំបូងត្រូវប្រញាប់ជួយខ្លួនឯងសិនទី2កុំប្រាប់អ្នកដទៃពីផែនការនិងការប្រឹងប្រែងរបស់អ្នកជីវិតផ្ទាល់ខ្លួនជីវិតគ្រួសារប្រាក់ចំណូលនិងផែនការដែលយើងបានរៀបចំគឺជារឿងដែលមិនត្រូវប្រាប់អ្នកដទៃឲ្យបានដឹងនោះទេយើងគួរប្រឹងប្រែងសម្ងំធ្វើវាដោយស្ងាត់ៗទើបជារឿងល្អជោគជ័យក៏ដោយបរាជ័យក៏ដោយមិនចាំបាច់អីត្រូវរាយការណ៍ប្រាប់អ្នកផងទាំងពួងនោះទេការដែលយើងប្រាប់អ្នកដទៃពីរឿងផ្ទាល់ខ្លួនឬផែនការដែលយើងត្រូវអនុវត្តជាបន្តទៅនោះវាអាចក្លាយជាកត្តារារាំងមិនឲ្យយើងអនុវត្តផែនការនោះដោយជោគជ័យឬក៏មានអ្នកខ្លះយករឿងផ្ទាល់ខ្លួនរបស់យើងជាការលេងសើចសប្បាយឬក៏វាយប្រហារមកលើយើងទៀតផងបើអ្នកដទៃមិនដឹងរឿងរបស់យើងនោះពួកគេក៏មិនដឹងថាត្រូវរារាំងឬក៏វាយប្រហារយើងយ៉ាងម៉េចដែរទី3កុំត្រឹមតែរៀនហើយត្រូវអនុវត្តមនុស្សខ្លះរៀននោះរៀនតែមិនដែលយកអ្វីដែលខ្លួនបានចេះទៅអនុវត្តឲ្យចេញជាលទ្ធផលទេបើគ្រាន់តែរៀនហើយមិនប្រតិបត្តិតើវាខុសអ្វីពីអ្នកដែលមិនចេះគោលដៅនៃការរៀនសូត្រគឺការអនុវត្តឲ្យចេញជាប្រយោជន៍ចំណេះដឹងដែលមិនត្រូវបានយកទៅអនុវត្តវានឹងក្លាយទៅជាបន្ទុករបស់អ្នកចេះដឹងរូបនោះចំណេះដឹងដែលគ្មានការអនុវត្តវានៅត្រឹមតែជាទ្រឹស្ដីប៉ុណ្ណោះហើយអ្នកដែលចេះហើយមិនធ្វើគឺជាអ្នកដែលបានតែមាត់បានតែទ្រឹស្ដីអ្វីដែលយើងចេះបើយើងមិនយកវាទៅអនុវត្តជាស្ដែងទេយើងគ្មានថ្ងៃដឹងថាចំណេះនោះអាចប្រើការបានឬអត់ត្រឹមត្រូវពិតមែនឬក៏អត់ទី4កុំចង់បានអ្វីដោយការសុំតែត្រូវយកវាដោយការប្រឹងប្រែងធ្វើការសុំជំនួយជារឿងដែលមនុស្សម្នាក់ៗពិបាកជាផុតប៉ុន្តែមុននឹងលាតដៃសុំជំនួយពីអ្នកដទៃត្រូវសួរខ្លួនឯងថាតើយើងប្រឹងប្រែងអស់លទ្ធភាពហើយឬនៅពិតណាស់យើងមិនមែនជាទេវតាអាចជប់អ្វីៗឲ្យចេញមកបានតាមចិត្តទេម្ល៉េះហើយមានរឿងជាច្រើនដែលយើងមិនអាចធ្វើបានហើយតម្រូវឲ្យយើងទៅសុំជំនួយពីអ្នកដទៃតែក៏ត្រូវប្រកាសថាបើអ្នកដទៃជួយហើយយើងនឹងអាចងើបឡើងពង្រឹងជំហរហើយខ្លាំងដល់ខ្លួនឯងមិនតែប៉ុណ្ណោះយើងអាចយកភាពខ្លាំងនោះទៅជួយអ្នកដទៃជាបន្តទៅទៀតជំរឿសល្អបំផុតបើយើងចង់បានអ្វីយើងត្រូវប្រឹងប្រែងយកវាដោយខ្លួនឯងកាលណាធ្វើបែបនេះបានយើងមិនរំខានដល់អ្នកដទៃហើយថែមទាំងអាចធ្វើឲ្យខ្លួនឯងក្លាយជាមនុស្សកាន់តែរឹងមាំនិងកាន់តែមានគុណតម្លៃទី5កុំរងចាំតតែអ្វីល្អឥតខ្ចោះទើបហ៊ានចាប់ផ្ដើមអ្វីសុទ្ធតែមានការចាប់ផ្ដើមបើគ្មានមួយជំហានដំបូងយើងក៏មិនអាចដើរបានចម្ងាយ1គីឡូម៉ែត្របានដែរបើចង់ធ្វើអ្វីមួយចូលចាប់ផ្ដើមធ្វើវាចុះ
បើទោះបីជាយើងមិនតាន់មានអ្វីគ្រប់យ៉ាងក៏ដោយធ្វើបណ្ដើយើងហាត់រៀនបណ្ដើយកកំហុសធ្វើជាមេរៀនយកមេរៀនទៅកែលម្អឲ្យកិច្ចការខាងមុខរឹតតែប្រសើរបើយើងជាកូនអ្នកមានទ្រព្យសម្បត្តិហូរហៀយើងប្រហែលជាអាចរងចាំឲ្យមានអ្វីៗគ្រប់យ៉ាងបានប៉ុន្តែបើយល់ថាខ្លួនឯងគឺជាមនុស្សមិនសូវធូរធារទេមិនចាំបាច់រងចាំទេទម្លាក់ដៃចាប់ដើមធ្វើកិច្ចការពីពេលនេះទៅមិនថាជាការសិក្សាការងារឬក៏ការរកស៊ីនោះឡើយចូលចាប់ផ្ដើមដោយប្រុងប្រយ័ត្នចាប់ផ្ដើមដោយសន្សឹមនិងចាប់ផ្ដើមដោយមានផែនការទី6ធ្វើកិច្ចការមួយជំហានម្ដងកុំលោតផ្លាស់ធ្វើអ្វីក៏ដោយកុំបង្ខំចង់បានផលក្នុងរយៈពេលខ្លីកិច្ចការរឹតតែធំត្រូវការពេលវេលាកាន់តែច្រើនហើយត្រូវការភាពអត់ធ្មត់កាន់តែខ្លាំងដំរីស្លាប់មួយក្បាលសត្វតោមិនអាចលេបទាំងមូលបានទេក៏ប៉ុន្តែវាស៊ីម្ដងមួយម៉ាត់ម្ដងមួយដុំមិនយូរមិនឆាប់ដំរីទាំងមូលនោះនឹងអស់ជាមិនខានកិច្ចការរបស់យើងមិនថាធំប៉ុណ្ណាឬតូចប៉ុណ្ណាទេយើងត្រូវបំបែកវាឲ្យคล้ายទៅជាជំហានឡែតបន្ទាប់មកត្រូវសម្រេចវាម្ដងមួយជំហានទាំងអស់នោះនៅពេលដែលយើងសម្រេចគ្រប់ជំហានហើយនោះកិច្ចការទាំងមូលក៏ទទួលបានជោគជ័យទេសនានេះគឺជាការចែករំលែកពីសំណាក់លោកម៉ង់វ៉ាន់ឌីដែលជាស្ថាបនិកនិង CEO របស់ក្រុមហ៊ុន Biz Advisor ជាក្រុមហ៊ុនបច្ចេកវិទ្យាគ្រប់គ្រងអាជីវកម្មដ៏ល្បីឈ្មោះមួយនៅកម្ពុជាដើម្បីទទួលបានចំណេះដឹងល្អៗអំពីអាជីវកម្មនិងការអភិវឌ្ឍខ្លួនសូមលោកអ្នកកុំភ្លេចចុច like Facebook របស់លោកដែលមានបញ្ចប់ជូននៅក្នុង caption នៃវីដេអូនេះសូមអរគុណសូមជម្រាបលា